ចាជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel វាសនាស្រីលក្ខទាំងអស់គ្នាហើយក៏អរគុណដល់បងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំកន្លងមកបងប្អូនចានៅថ្ងៃនេះមកនាំបងប្អូនទស្សនាវិធីនៅក្នុងការធ្វើបបរបាញ់កាញ់ទាំងអស់គ្នាថាតើយើងមានគ្រឿងផ្សំអីខ្លះហើយនៅក្នុងបបរបាញ់កាញ់របស់យើងហ្នឹងយើងដាក់សាច់អីខ្លះចាបងប្អូនហើយក្នុងហ្នឹងគឺខ្ញុំមានគ្រឿងក្រៅបន្លែអីមួយចំនួនចង់រៀបរាប់ជូនបងប្អូនតែមុននឹងចេញបបរបាញ់កាញ់ហ្នឹងគឺថាទៅជែកគ្នារឿងលុយ10000រៀលហ៎បងប្អូននេះឲ្យ10000នេះធ្វើបបរបាញ់កាញ់ទិញស្អីខ្លះ10000 ឲ្យមើលធ្វើអីមើលអត់គ្រាប់ និយាយសិនធ្វើបបរបាញ់កាញ់ទិញអីខ្លះ រឿងគេសិតសិតខៀវមក គេជាហឺសាច់ប៉ៅប្រៃ ទឹមរាំង ទឹមប្រាំស្លឹកខ្ទឹមហើយមេទៀតមានសិតច្បើងទៀតចាបងប្អូននិយាយទៅគឺថាយើងវាខ្លាយទៅជាទម្លាប់ទៅហើយគឺថាព្រឹកព្រលឹមឡើងគឺនៅនិយាយពីវិភាសាគ្នាតែរឿងត្រូវធ្វើអីញ៉ាំនិងទិញស្អីយកមកធ្វើចំអិនហូបនឹងឯងហើយនិយាយពីអ្នកបងថ្លៃនឹងគឺឆ្កាដៃឆ្កាជើងទៅជែកគ្នាថាតើធ្វើអីធ្វើអីធ្វើអីហើយតាក់ទងទៅនឹងលុយដែលគាត់ឲ្យ10000រៀលបងប្អូនហើយទៅទេទិញគ្រឿងក្រៅគ្រាន់តែត្រី1គីឡូវាអស់13000ដែរឥឡូវយើងគិតយ៉ាងម៉េចអីយ៉ាងម៉េចចាំមើលលុយ10000រៀលហ្នឹងទៅធ្វើបបរបាញ់កាញ់មួយឆ្នាំងធំមានតាំងពីប៉ាតេជើងមាន់ហើយតាំងពីផ្សិតតាំងពីស្អីនេះហោហែនេះអញ្ចឹងមកខ្ញុំវាអ៊ូរតំឆ្កាដៃឆ្កាជើងពេញនៅក្នុងវីដេអូហ្នឹងណាបងប្អូនហ្នឹងហើយអញ្ចឹងគឺថាវាមួយយ៉ាងដែរយើងនៅជុំបងប្អូនវាសប្បាយមួយយ៉ាងអញ្ចឹងណាមានអីចែកគ្នាពិសាគ្នាធ្វើអីទិញអីអញ្ចឹងទៅចាអញ្ចឹងឥឡូវហ្នឹងគឺថាពិសាជែកអីហើយអស់ហើយអញ្ចឹងឥឡូវមកត្រៀមខ្លួនឥឡូវមកយកកត្រកមកកាន់កត្រកកាន់អីហើយមកទៅផ្សារជាមួយនឹងនាងខ្ញុំទាំងអស់គ្នាបងប្អូនថ្ងៃនេះគឺថាទិញរៀងច្រើនមុខដែរប៉ុន្តែគាត់ថាទៅផ្សារហ្នឹងថតវាមិនបានគ្រប់សពបែបយ៉ាងទេគឺបានខ្លះខ្លះជូនបងប្អូនថ្ងៃនេះទៅដល់ផ្សារកណ្ដាល ដោយមុខអ្នកជីដូចជាសម្ពាធដល់ហើយណា ហើយព្រះអង្គនៅលើដំបូងចាបងប្អូនដោយសារក្នុងបបរអីកាញ់ហ្នឹងយើងដាក់ជើងមាន់ដែរអញ្ចឹងឥឡូវមកដល់កន្លែងអ្នកលក់ជើងមាន់ហ្នឹងហើយខ្សែកពីចងាយទៅព្រោះអីយើងទុកម៉ូតូមួយឡែកចុះទៅយកជើងមាន់1គីឡូបងប្អូនជើងមាន់នេះយើងស្ងោរមកអស់ដាក់នៅក្នុងយើងទៅស្រោះវាចេញមកយើងស្រោះដាក់ចូលទៅក្នុងទឹកស៊ុបណាហើយក្នុងនេះមកថាមកមានផ្សិតច្បើងបងប្អូនផ្សិតច្បើងចាមកហៅមើលផ្សិតច្បើងហ្នឹង3 4ខាំមួយខាំចង់2000ដែរថ្លៃដែរផិតច្បើងណាគេលក់1គីឡូ18000តែបើយើងទិញខាំវាមួយខាំ2000ហើយសដែកបដោះសដែកបដោះយើងទុកដាក់ពីខោមបបរបងប្អូនហ្នឹងហើយតែបដោះនេះមកមើលត្រីរស់ត្រីរស់យកទៅថ្លឹងមួយវាយប៉ោកប៉ោកហ្នឹងគឺត្រីរស់1គីឡូ3ខាំ13000មកលុយ10000យើងហ្នឹងមើលទៅបែបយិតយងអាត្មាបបរបាញ់កាញ់នឹងមិនរួចទេណែបងប្អូនខ្ញុំមានទិញអីផ្សេងផ្សេងទៀតមានគាចាហឺសាច់ពៅខ្ទឹមបារាំងចាំពេលទៅដល់ផ្ទះចាំនាំបងប្អូនទស្សនាថាទិញបានអីខ្លះហ្នឹងហើយបងប្អូនអញ្ចឹងចេញពីផ្សារវិញជិះតាមផ្លូវចាំមើលទៅដល់ផ្ទះចាំជំរាបបងប្អូនហើយអីវ៉ៃវ៉ាន់រៀងច្រើនណាស់គីឡូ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 នេះឥឡូវមកដល់ផ្ទះចតម៉ូតូទុកសិនហើយមកលើកនេះកត្រកមាសកត្រកពេជ្ររបស់ខ្ញុំនេះគឺថាជិត10គីឡូមកកត្រកហ្នឹងធម្មតាដៃឆ្វេងទៀតហ្នឹងហើយអញ្ចឹងឥឡូវបើថាមកដល់ផ្ទះវិញហា ផ្សារវិញណាអេ គឺថាមកដល់ពីផ្សារវិញហ្នឹងគឺមករើរៀបចំមើលមានអីខ្លះមានសាច់ប៉ាតេមានបាញ់កាញ់មានត្រីមានជើងមាន់ខ្ទឹមសផ្សិតក្រៀមលឹកខ្ទឹមសណ្ដែកបដោះហើយមានសាច់ពៅមានអីហូហែអញ្ចឹងទៅតើឥឡូវហ្នឹងមករៀបចំមករាយរាប់ប្រាប់បងប្អូនពីគ្រឿងក្រៅដែលត្រូវធ្វើនៅក្នុងបបរបាញ់កាញ់ហ្នឹងថាមានអីខ្លះបងប្អូនគឺយើងដាក់ហ្នឹងគឺយើងមានសាច់ជ្រូកច្រាមយើងមានសាច់ប៉ាតេយើងមានសាច់ពៅប្រៃយើងមានខ្ទឹមសខ្ទឹមក្រហមផ្សិតច្បើងហើយត្រីរស់ជើងមាន់សណ្ដែកបដោះលឹកខ្ទឹមហើយជាពិសេសគឺតួអង្គឯកយើងគឺបាញ់កាញ់ចាអញ្ចឹងបងប្អូនចូលចិត្តចង់ថែមសាច់អីគ្រឿងសមុទ្រអីទៀតគោតាមចិត្តចូលតាមចូលចិត្តទៅចោះចឹងឥឡូវជំហានដំបូងហ្នឹងគឺថាយកជើងមាន់មកដាក់ស្ងោរវាសោះវាចោលសិនបងប្អូនក្នុងទឹកហ្នឹងខ្ញុំដាក់អំបិលណាដាក់អំបិលហើយយើងមកធ្វើការស្រុះជើងមាន់មានការងារច្រើនគួរសមក្នុងការធ្វើបបបាញ់កាញ់នេះចាឥឡូវហ្នឹងមកដាក់ មកដាក់ឆ្នាំងដើម្បីលីងគ្រឿងខៅហើយរំងាស់ទឹកស៊ុបចាអញ្ចឹងជាដំបូងគឺយើងមកដាក់ប្រេងហើយយើងឆាឆាបកាចាហឺមុនគេហើយវាឈ្ងុយហ៎បងប្អូនគេចាហឺមានខ្ទឹមសមានអីហ្នឹងយើងមកឆាវាមកហើយបានឲ្យវាឈ្ងុយនៅក្នុងទឹកស៊ុបរបស់យើងហ្នឹង ហើយថាតម្លាក់ស្អាតមែនយើងទៅបីសា ចាយើងដាក់បង្គាចាហឺឆាឆុលវាឈ្ងុយឈ្ងុយនឹងហើយយើងច្បល់លីងវាឲ្យបានបន្តិចទៅយើងដាក់ខ្ទឹមបារាំងចូលបងប្អូននេះជាវិធីក្នុងការរងាស់ធ្វើទឹកស៊ុបណាចាបងប្អូនវិធីនេះគឺវាធ្វើទឹកស៊ុបយើងឈ្ងុយឆ្ងាញ់ហ្មងបងប្អូនអញ្ចឹងយើងមានខ្ទឹមបារាំងហ្នឹងកន្លះមើមឯមួយមើមហ្នឹងយកវាមកលីងចូលគ្នាមកយើងដាក់សាច់ពៅប្រៃចូលក្នុងហ្នឹងដែរអានេះគ្រឿងទេសដែលយើងត្រូវធ្វើទឹកស៊ុបងាស់វាចេញជាទឹកស៊ុបហ្នឹងគឺឈ្ងុយជាតិហ្មងបងប្អូន ហើយមកដាក់ខ្ទឹមសដាក់អីចូលមកហើយក្នុងហ្នឹងមានម្សៅស៊ុបពីរដុំចាបងប្អូនចង់ដាក់មួយដុំក៏បានបើថាយើងមានពីរដុំដាក់ពីរដុំទៅវាកាន់តែឈ្ងុយឈ្ងប់ហើយមកធ្វើការកូរលីងឆាច្បល់ចូលគ្នាឲ្យវាចូលជាតិហើយយើងដាក់ភ្លើងល្មមបងប្អូនដាក់ខ្លាំងពេកយ៉ាខ្លាចខ្លោចខ្ទឹមចាអញ្ចឹងច្បល់ចុះច្បល់ឡើងឲ្យវាសប់ចូលជាតិអីហើយអស់នេះចាក់ទឹកស៊ុបបងប្អូនព្រោះក្នុងនោះយើងមានម្សៅស៊ុបពីរដុំហើយយើងចាក់ទឹកស៊ុបយើងមកដាំរងាស់ទឹកស៊ុបហើយនេះយើងហាន់គល់ខ្ទឹមហ្នឹងយកទៅដាក់នៅក្នុងទឹកស៊ុបដែរបងប្អូនចាបន្ទាប់ពីយើងដាក់រងាស់ទឹកស៊ុបហ្នឹងហើយឥឡូវនេះយើងមកធ្វើកិច្ចការងារជិបចប់យើងផ្សេងផ្សេងច្រើនទៀតចាគឺថាមកធ្វើការហាន់សាច់ប៉ាតេហ្នឹងយើងហាន់វាជាសរសៃសរសៃស្ដើងស្ដើងទៅពេលដាក់ចូលទៅក្នុងឆ្នាំងស៊ុបរបស់យើងទៅវាឃើញមានសោភ័ណភាពវាដូចវីដេអូបើកក្បាលដែលខ្ញុំដាក់ជូនបងប្អូនទស្សនាអញ្ចឹងវាទំនងគួរឲ្យចង់ញ៉ាំឥឡូវកិច្ចការវាមានច្រើនគួរសមឥឡូវចូលមកដល់ដំខ្ទឹមចិញ្ច្រាមខ្ទឹមដើម្បីយើងលីងខ្ទឹមលីងទុកដាក់អាខ្ទឹមលីងហ្នឹងរោយពេលយើងហូបចប់ពេលយើងហូបចប់ពេលយើងចុងក្រោយយើងហូបហើយយើងរោយដាក់ខ្ទឹមលីងជាមួយលឹកខ្ទឹមជីពងជីជីជីអាណាបងប្អូនមានលឹកខ្ទឹមមានខ្ទឹមលីងហើយនឹងជីអាណាដែលយើងរោយពីលើបបរបងប្អូនចាអញ្ចឹងមកធ្វើការលីងខ្ទឹមលីងអីឲ្យហើយបន្ទាប់ពីយើងលីងខ្ទឹមអីហើយអស់យើងចូលដល់ការងារយើងមួយទៀតគឺត្រូវការលីងអង្ករបងប្អូនចាលីងអង្ករអញ្ចឹងអានេះខ្ញុំលាងខ្ទះអីស្អាតហើយខ្ញុំដាក់ប្រេងសាថ្មីហើយយើងដាក់ខ្ទឹមយើងមកលីងអង្ករទាំងអស់គ្នាចាឥឡូវហ្នឹងខ្ទឹមដែលយើងលីងហ្នឹងវាឡើងឈ្ងុយក្រហមហើយឥឡូវមកដាក់អង្ករលីងអង្ករហ្នឹងអង្ករខ្ញុំដាក់មួយកំប៉ុងកន្លះបងប្អូនព្រោះទឹកស៊ុបយើងច្រើនហើយយើងមានបាញ់កាញ់លាយទៀតអញ្ចឹងបងប្អូនចង់ធ្វើមានលាយអង្ករក៏បានបងប្អូនអត់ចូលចិត្តមានគ្រាប់អង្ករបងប្អូនធ្វើតែបាញ់កាញ់សុទ្ធក៏បានអត់អីទេយើងលីងឲ្យវាចូលជាតិឲ្យឈ្ងុយអញ្ចឹងទៅពេលដែលយើងលីងឲ្យរួចហើយយើងទុកអង្ករដែលលីងហើយហ្នឹងមិនលើដែរចាហើយយើងមកចាក់ទឹកត្រីបន្តិចទៅឲ្យឈ្ងុយចូលក្នុងអង្កររបស់យើង ចា ចាយើងធ្វើកិច្ចការងារច្រើនរួចហើយឥឡូវយើងមកមើលទឹកស៊ុបរបស់យើងវាពុះហើយបងប្អូន ចាអញ្ចឹងជំហានបន្ទាប់ពីទឹកស៊ុបយើងពុះហើយនេះគឺឥឡូវនេះមកធ្វើការដាក់ត្រីក្បាលត្រីហើយនឹងត្រីឆ្ដោទាំងមូលហ្នឹងដាក់ចូលទៅក្នុងឆ្នាំងដើម្បីរងាស់មិនជាយូរអីពេកបងប្អូនកុំឲ្យវាបែកសាច់ត្រីព្រោះអីយើងត្រូវស្រង់ត្រីហ្នឹងដើម្បីយកមកបេះសាច់ទុកដាក់នៅក្នុងបបរហ្នឹងវិញឬក៏តាមពិតទៅគេទុកបេះត្រីហ្នឹងដាក់ថែមក្រៅឯតែដោយសារខ្ញុំមានសមាជិកច្រើនអញ្ចឹងត្រីហ្នឹងយកទៅគឺបេះឲ្យចុងក្រោយគឺយកមកដាក់ចូលក្នុងឆ្នាំងស៊ុបហ្នឹងតែម្ដងតោះឥឡូវមកដល់វគ្គសាច់ជ្រូកច្រាមហើយបងប្អូនដោយសារសាច់យើងមានប៉ាតេសាច់ជ្រូកច្រាមមានជើងមាន់ហើយត្រីវា3 4មុខដែរចាអញ្ចឹងមកលាយមានម្រេចមានខ្ទឹមមានអីនេះម្រេចនេះគឺម្រេចសុទ្ធបងប្អូនដកបុកវាទៅឡើងឈ្ងុយរួចហើយយើងទុកវាមកលើសិនឥឡូវមកមើលទឹកស៊ុបចាទឹកស៊ុបនេះចាប់ផ្ដើមផ្សំគ្រឿងឲ្យមានទឹកត្រីចាទឹកត្រីហ្នឹងគឺយើងបើគិតទៅយើងដាក់ពីស្លាបងប្អូនបើយើងដាក់ចូលក្នុងវែកហ្នឹងហើយយើងមានស្ករសប្រហែល2ស្លាដែរចាអញ្ចឹងឥឡូវហ្នឹងយើងយកអង្ករដែលយើងបានលីងហើយហ្នឹងយើងយកមកដាក់ចូលទៅក្នុងឆ្នាំងបបររបស់យើងចាតបមកទៀតនេះគឺសាច់ជ្រូកច្រាមដែលយើងបានលាយគ្រឿងហ្នឹងយើងពូតវាដុំដុំទុយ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 មកឬក៏បងប្អូនចង់ច្បល់ដួសទឹកអង្ករនឹងច្បល់វាក៏បានតែវាយើងអត់ចង់ឲ្យវាបរិយាយពេញក្នុងបបរចាអញ្ចឹងយើងដាក់សាច់ជ្រូកនឹងដុំដុំទុយទុយហើយឥឡូវដល់វគ្គដាក់ជើងមាន់ដែលយើងបានស្ងោរពីដំបូងហ្នឹងយើងដាក់ចូលនៅក្នុងឆ្នាំងបបររបស់យើងអញ្ចឹងអង្ករវាចាប់ផ្ដើមរីកបដាបដាហើយ ហើយយើងដាក់ផ្សិតចំបើងចាបន្តមកទៀតឥឡូវដល់វគ្គដាក់សាច់ប៉ាតេហើយចាប់ផ្ដើមចេញឆ្ងាញ់បដាបដាហើយបងប្អូនដល់វគ្គឆ្ងាញ់ហើយ ចិត្តចាដឹងតែឆ្ងាញ់ហើយបងប្អូនព្រោះអីដល់វគ្គចិត្តបានសម្រេចហើយបបរយើងចិត្តរួចរាល់ហើយយើងដាក់ប៉ាតេដាក់ផ្សិតចូលរងាស់វានៅក្នុងហ្នឹងទៅឲ្យវាពុះមកសបក់ចាំយើងដាក់បាញ់កាញ់ក្រោយគេបងប្អូនព្រោះដោយសារបាញ់កាញ់វាទុនស្រាប់ណាតែមកពុះពីពុះទៅ គឺរួចជាស្រេចហើយប៉ុន្តែបងប្អូនភ្លក់មើលទៅណាយើងចង់ថែមទឹកត្រីយើងចង់ថែមស្ករសចង់ថែមម្រេចប៊ីចេងស្ករអីទៀតម្រេចយើងដាក់ក្រៅក៏បានដែរចានេះឥឡូវនេះមកធ្វើការហាន់ជីរណាហើយនឹងស្លឹកខ្ទឹមបងប្អូនដើម្បីដាក់រោយនៅលើចានបបររបស់យើងណាចាអញ្ចឹងយើងឃើញថាបបរបាញ់កាញ់របស់យើងមួយឆ្នាំងធំនេះ គឺថាមិនមែនអស់10000រៀលទេបងប្អូន គឺអស់លើនឹងចូល6ទៅ70000អាច8ផងនេះចាប៉ុន្តែឥឡូវយើងឃើញថាបបររបស់យើងពុះខុចខុចគឺដល់វគ្គឆ្ងាញ់ហើយអញ្ចឹងមកអញ្ជើញបងប្អូនដែលជាទស្សនិកជនកំពុងទស្សនាទាំងអស់គ្នាសូមអញ្ជើញមកទទួលទាននៅបបរបាញ់កាញ់សាច់មានប៉ាតេមានជើងមាន់មានសាច់ជ្រូកច្រាមមានផ្សិតក្រៀមទៀតណាបងប្អូនអះសំទោសមានផ្សិតចំបើងផ្សិតក្រៀមដូចជាដងបានដាក់អត់ទេហ្នឹងហើយឥឡូវនេះមកដាក់លឹកខ្ទឹមហើយនឹងជីហើយមុនហ្នឹងត្រូវដាក់សណ្ដែកបដោះមុនដល់វាហើយអត់បានដាក់សណ្ដែកបដោះមុនដាក់ដែកបដោះតាមក្រោយទៅក្តៅក្តៅហុយហុយណាងាចាអញ្ចឹងជួយបងប្អូនចូលរួមឆ្ងាញ់ជាមួយខ្ញុំទាំងអស់គ្នាសូមអរគុណសម្រាប់ការតាមដានទស្សនាអរគុណជម្រាបលា។